អេអវ៉ៃសវិខូចច្រើនរៀនពីណាមករៀនខ្លួនឯងគ្រូណាបរៀនអាសវិខូចច្រើនហ្នឹងឯងវីដេអូនេះនាំមកជូនដៃ Fan 855កុំភ្លេចចុចឈ្មោះនៅលីងខាងក្រោមសុំជួយមើលអេបាំងអាយ៉ាបាំងគេធំមកហេបាំងរស់ធំហេអរយើងប៉ះទេយើងខោតដែរយើងចាប់វាទីចាប់វាគេបានហេមិញសួរសមាជិកក្រុមមិញថាវាយសវាអត់ចូលមានកម្លាំងបាំងគេទេមើលអាសវីវាយខូចច្រើនរៀនពីណាមកហេអាវាយសវីខូចច្រើនរៀនពីណាមករៀនខ្លួនឯងគ្រូណាបរៀនអាវាយខូចច្រើនហ្នឹងឯងខ្ញុំថាគេជឿគូលើកទឹកចិត្តវាឲ្យមានសេចក្ដីទីជឿគូមកធ្វើបាំងនិយាយឃើញអីអឺគូអរណិតទីជឿអឺសំនាងមិញបងសួយអាសវីដែលវាយខូចច្រើនរៀនខ្លួនឯងបាទតែយាយឡើងយាយចូលទៅឡើងយាយចូលឡើងយាយចូលឡើងឡើងយាយចូលឡើងឡើងយាយហៅគេមកហៅគេមកទីជឿបាយជូនគេបាទអឺ